បាទអីជំរាបសួរនឹងគោរពបាទកូនសិស្សកូនគុណលោកគ្រូរៀមច្បងទាំងអស់គ្នាផងដែរបាទថ្ងៃនេះបាទខ្ញុំចៅមជុលទេពបាទអភិរក្សសក្តិយន្តខ្មែរហើយប្រហែលជាប្រហែលថ្ងៃមុននេះមួយខែចុងចូលមួយខែដែរបាទបាទលោកគ្រូអត់សូវជាមានពេលមកបកស្រាយបាទមកអធិប្បាយនៅអាការៈលេខយន្តមន្តគមគាថារបស់ខ្មែរយើងបាទបើសិនជានិយាយពីរឿងអ្នកសួរវិញហ្នឹងបាទសួរឆានចង់រួមមិនអស់បានលោកគ្រូបានឆ្លើយខ្លះខ្លះក៏មានពេលបានឆ្លើយហើយក៏មិនសូវជាមានពេលអធិប្បាយនៅយន្តរបស់ខ្មែរយើងប្រមាណនឹងទេបាទបាទថ្ងៃនេះឃើញគុណសិស្សគាត់សួរបាទតាកតងរឿងយន្តន108បាទន108នឹងលោកគ្រូគាត់ថាយកមកត្រួសត្រាសបាទយកមកបកស្រាយខ្លះខ្លះបាទហើយនឹងគេហៅថាយន្តធាតុករណីយមថាបាទករណីយមថាកុសលេនណាបាទឬក៏ហៅមួយទៀតហៅបានថាកំពូលបាទឌួងចិត្តករណីយមថាកុសលេនបាទបាទវាជាយន្តធាតុហើយនឹងអធិប្បាយបាទតាក់តងរឿងយន្តបាទន108បាទបន្តាភិជាច្រើនឃើញនៅក្នុង Facebook បាទបកខ្មែរយើងឃើញបង្ហោះច្រើនហើយបាទតាកតងនឹងន108ឃើញខ្មែរយើងផុសច្រើនក៏ប៉ុន្តែមានខ្លះក៏បាទដូចគ្នាខ្លះក៏មិនដូចគ្នាបាទហើយមានអ្នកដែលសួរលោកគ្រូមកថាយន្តករណីយមថាកុសលេនបាទយន្តធាតករណីនឹងគេប្រើបានអីខ្លះបាទហើយប្រភពនឹងចេញមកពីណាហើយគេប្រើមិនបានខ្លះការពីអីបានខ្លះអញ្ចឹងណាបាទឃើញកូនសិស្សកូនក៏សួរមកច្រើនបាទមុននឹងបកស្រាយនៅនឹងអាគមគាថាអក្ខរលេខយន្តរបស់ខ្មែរយើងបាទលោកគ្រូក៏សូមមានការបាទខន្តីអភ័យទោសអំពីសំណាក់រៀមច្បងលោកគ្រូតូចធំទាំងអស់បាទបើមានការដែលលោកគ្រូអធិប្បាយទៅហើយវាមានការភ្លៀងភ្លាត់ខ្វះខាតចន្លោះនៅកន្លែងណាមួយនោះក៏សូមមេត្តាខន្តីអភ័យទោសព្រោះថាលោកគ្រូដូចជាខ្ញុំក៏គ្មានគោលបំណងដើម្បីចង់ពួតអាងបាទអ្វីនឹងដែរបាទអ្វីដែរលោកគ្រូផ្សព្វផ្សាយទៅនឹងគឺដូចឃើញស្រាប់ហើយលោកគ្រូអត់មានបានចង់អីមកអត់ចង់បានអីមកវិញនឹងទេបាទបាទសំបីតាសាក់ហើយមានតែតាកតងមកសាក់ជាមួយលោកគ្រូក៏លោកគ្រូអត់បានសាក់ឲ្យដែរបាទគ្រាន់តែមានចិត្តមួយបាទចង់ផ្សព្វផ្សាយនៅវប្បធម៌បាទផ្សព្វផ្សាយនៅអាការៈលេខយន្តរបស់ខ្មែរយើង
បាទហើយកុំឲ្យប្រទេសណាជិតខាងដែលគេរៀនពីខ្មែរយើងបាទអាសុំរៀនពីខ្មែរយើងហើយយករបស់យើងទៅផ្សព្វផ្សាយឲ្យថាជារបស់គេបាទគ្រាន់តែចង់ផ្សព្វផ្សាយបាទគ្រាន់តែចង់ការពារបាទគ្រាន់តែចង់អភិរក្សបាទនៅមន្តអាគមរបស់ខ្មែរតែប៉ុណ្្នឹងឯងបាទអាយន់ខាងលើគេហៅថាយន់ធាតុប្រពុតអើច្រឡំបាទសុំទោសហើយជាយន់គេហៅថាយន់ធាតុករណីបាទយន់ធាតុករណីនេះបើទៅតាមដែលលោកគ្រូបានរៀនមកពីលោកគ្រូក៏មិនដឹងច្បាស់ដែរថាវាអាចជាចេញមកពីប្រភពតណ្ហាក្នុងករណីយមធុកុសលេនព្រោះថាលោកគ្រូចូលទៅរកវាអត់ដឹងក៏ប៉ុន្តែគ្រាន់តែដឹងថាយន្តករណីយមធុកុសលេននេះវាបើទៅតាមនៅសតវត្សទី20សតវត្សទី21គេដែលគេរកឃើញយន្តករណីយមធៈនេះចានៅក្នុងគេហៅថាចានៅក្នុងកថាក៏ប៉ុន្តែកថានឹងវាជាកថាមាសបាទគ្រាន់តែមានពាក្យអធិប្បាយដែលជាភាសាខ្មែរយើងខ្លះៗថាយន្តករណីយមធុនេះអាចដាស់នៅដាវបាទដាស់នៅលំពេងបាទដាស់នៅវត្ថុអវ័យមួយដែលជាគ្រឿងចម្បាំងគ្រប់ប្រភេទបាទវាដែលជាយន្តសម្រាប់ដាស់បាទឬក៏ជាយន្តសម្រាប់ការពារនៅអវ័យផ្សេងផ្សេងបាទដូចជាការពារខ្មោចព្រាយបិសាចមុននឹងចេញចម្បាំងបាទសូត្រដាស់ផ្លុំនៅដាវបាទនៅអីផ្សេងផ្សេងបាទគេហៅថាជាយន្តមួយប្រភេទដែរក្រៅពីយន្តធាតុទាំង4មកមានយន្តករណីនឹងឯងបាទវាជាយន្តមួយដែលខាងកាពីខាងកັບបិមុតបាទដុតមច្ឆេះអីហ្នឹងដែរបាទហើយអរគុណលោកគ្រូដែលជួយបញ្យលហើយយន្តខាងក្រោមបាទដែលលោកគ្រូទៅសៀអសកាត់កាត់នោះដែលជាលោកគ្រូបានធ្លាប់អធិប្បាយម្ដងហើយបាទនេះយន់នេះអានេះជាយន់ធាតុករណីបាទនេះជាយន់គេហៅថាគេហៅថា no phluk phan dai ឬមួយ no tralop phan dai បាទបាទ no tralop phan dai នេះបើទៅតាមសៀវភៅបាទក៏ដូចជាកម្ពី no 108បាទដែលជាសៀវភៅមួយដែលលោកគ្រូបានរៀនចេញមកពីលោកគ្រូនៅព្រៃវែងបាទគាត់បានអធិប្បាយថា no phluk phan dai នេះវាជាយន្តមួយបាទបើសិនយើងសាក់យើងទៅសាក់ឲ្យអ្នកដែលកើតកាលនៃឆ្នាំឆុងណាបាទដូចជាត្រឡប់ផែនដីអាក្រក់ឲ្យកើតជាល្អអីចឹងណាបាទសម្រាប់អ្នកសាក់ឲ្យអ្នកមនុស្សដែលគាត់ឆុងបាទឆុងនៅអវ័យមួយបាទដូចជាត្រឡប់ផែនដីជាអាក្រក់ទៅជាល្អអីចឹងណាបាទហើយយន្តបន្តមួយទៀតអាយន្តនេះក៏ហៅថាបាទយន្តសាលិកាបាទយន្តសាលិកាវាមានច្រើនបាទវាមានច្រើនបែបវាមានសាលិកាឈ្មោលហើយសាលិកាមេបាទអាសាលិកាឈ្មោលប្រហែលជាយន្តសាលិកាមេអានេះគេហៅថាយន្តសាលិកាញីបាទយន្តសាលិកាញីអីយន្តសាលិកាអ្នកគុណម្ដាយមោគុណឪពុកមោគុណឪពុកបាទជាយន្តសាលិកាឈ្មោលបាទបាទសុំទោសផងដែរអានេះជាយន្តសារិកាឈ្មោលបាទសម្រាប់អ្នកដែលគាត់សាក់
បាទនៅសារិកាឬមួយគាត់ចូលចិត្តគូនៅកន្សែងលេខយួនយន្តដែលមាននៅសាលិកាយើងអាចយកយន្តសាលិកានេះយកទៅដាក់បានបាទយកទៅដាក់នៅក្នុងសាលិកាបានបាទតាក់ទងរឿងការនិយាយស្តីបាទនិយាយស្តីតាក់ទងនៅការងារអ្វីផ្សេងផ្សេងបាទហើយយន្តបន្តមកទៀតបាទយន្តទី3ហ្នឹងក៏ហៅថាបាទខ្មែរយើងអីក៏ហៅថាស្ដេចយួនបាទស្ដេចយួនគេហៅថាណូ108ក៏ហៅស្ដេចយួនបាទវាជាស្ដេចយួនមួយដែរហើយយួននេះភាគច្រើនតាមដែលលោកគ្រូធ្លាប់ធ្វើខ្សែចង្កេះជាមួយលោកគ្រូយ៉ាងបាទដែលជាគ្រូរបស់លោកគ្រូដែលលោកគ្រូធ្លាប់រៀនមកគាត់បានអធិប្បាយថាយន្តនេះបើសិននេះយើងដាក់នៅក្បាលកថាបាទក្បាលនៅកថាមុននឹងសរសេរនៅយន្តអ្វីផ្សេងផ្សេងបាទដូចថាយើងសរសេរដូចថានេះខ្សែចង្កេះអញ្ចឹងណាបាទដូចនេះខ្សែចង្កេះបាទដើមខ្សែចង្កេះហើយចុងខ្សែចង្កេះអញ្ចឹងណាហើយយើងត្រូវដាក់អាយន្តកថាមួយនេះយកដាក់ខាងដើមគេហៅថាស្ដេចយន្តដាក់ដំបូងគេបាទគេហៅថាស្ដេចយន្តបាទតាក់ទងរឿងមជ្ឈិះរឿងអីនឹងឯងបាទហើយយន្តបន្តមកទៀតបាទគេថាយន្តខ្លាណាយន្តខ្លាមហាអំណាចបាទភាគច្រើនដោយលោកគ្រូធ្លាប់ឃើញហើយភាគច្រើនអ្នកដែលគ្រូស័កបាទទាំងឡាយគាត់ភាគច្រើនគាត់ចូលចិត្តដាក់យន្តខ្លានេះនៅនឹងខ្លាបាទដូចជាយន្តខ្លាគ្រូខ្លាគូកើតខ្លាបែកក្រោយមិនបានលោកគ្រូថាយកអាយន្តនឹងទៅដាក់នឹងខ្លាព្រោះថាយន្តខ្លានេះជាយន្តមហាអំណាចបាទជាយន្តមហាអំណាចបើអញ្ចឹងយើងយកទៅយន្តនេះទៅដាក់ជាមួយខ្លាបានបាទដាក់ជាមួយខ្លាបានទៀតតងមហាអំណាចហើយមួយទៀតអានេះគេហៅថាយន្តខមែបាទយន្តខមែយន្តខ្មែរយើងនឹងបាទលោកគ្រូក៏ដឹងដែរយន្តនឹងដឹងជាគេមានន័យថាម៉េចទេព្រោះថាសេចក្តីអធិប្បាយនៅក្នុងសភៅក៏អាចបានពន្យល់អីឲ្យក្បោះក្បាយបាទបើសិនជារៀនច្បងណាដែលគាត់បានរៀនបាទជ្រៅជ្រះក៏អាចខមមិនមកបាទអាចពន្យល់បានបាទព្រោះថាលោកគ្រូអាចដឹងមែនបាទគេហៅថាយន្តខ្មែរហើយយន្តខ្មែរនឹងមិនដឹងជាជាយន្តប្រភេទម៉េចការពារឬមកជាយន្តអ្វីលោកគ្រូក៏អត់ច្បាស់ដែរបាទហើយយន្តបន្តមកទៀតបាទនេះគេហៅថាយន្តស្នេហ៍បាទនេះយន្តស្នេហ៍បាទជាយន្តស្នេហ៍យន្តស្នេហ៍នេះយើងអាចយកទៅចារនៅចើមក៏បានបាទដែលយើងបញ្ចុះមាសសិលឹកបាទបញ្ចុះមាសសិលឹកយើងអាចយកទៅចារនៅក្នុងចើមឬមួយយើងអាចយកទៅចារនៅក្នុងត្រឡប់កមួនត្រឡប់មហាស្នេហ៍យើងអាចយកទៅចារបានបាទតាកតងនឹងស្នេហ៍មហានិយមអីហ្នឹងឯងបាទហើយយន្តបន្តមួយទៀតអានឹងក៏ហៅយន្តខ្មែរដូចគ្នាបាទដូចលោកគ្រូបានប្រាប់ពីដំបូងហើយមិញយន្តខ្មែរហ្នឹងលោកគ្រូក៏អត់យល់ដែរថាយន្តខ្មែរហ្នឹងវាជាយន្តការពារអំពើឬមួយជាយន្តអ្វីឬជាយន្តដើមកំណើតរបស់ខ្មែរយើងឬមួយជាយន្តសម្រាប់មហានិយមអ្វីម្យ៉ាងលោកគ្រូក៏យល់ដែរបាទព្រោះថានៅក្នុងសភៅបាទតងណ108ហ្នឹងក៏កម្ពីណ108លោកគ្រូក៏អត់ដឹងច្បាស់បាទព្រោះថាអធិប្បាយវាអត់សូវជាមានអីច្បាស់លាស់តែអញ្ចឹងទៅលោកគ្រូអត់សូវជាហ៊ានអធិប្បាយអីប្រមាណដែរព្រោះថាខ្លាចវាខុសបាទខ្លាចវាខុសបាទបាទសំទោសផងដែរមើលវាអត់សូវច្បាស់ព្រោះថាសេវាវាអត់សូវល្អថ្ងៃហ្នឹងមេឃវាភ្លៀងផងដែរបាទមេឃភ្លៀងថ្ងៃហ្នឹងភ្លៀងមកធំដែរបាទហើយនេះគេហៅថាណោខ្មែរហើយណោមួយទៀតនេះគេហៅថាណោមិនបែកបាទគេហៅថាណោវាយមិនបែកបាទណោវាយមិនបែកណោ
តាក់ទងរឿង sweat តាក់ទងរឿង វាយ មិនបែកតាក់ទងរឿងកាប់មិនមុតអីនឹងដែរបាទភាគច្រើនយ័ន្តនេះគេសាក់នៅក្នុងយ័ន្តតាក់ទងរឿងយ័ន្តមហាអ៊ុតបាទយ័ន្តនៅកាប់មិនមុតដុតមិនឆេះអីតាក់ទងនឹងនឹងឯងបាទក៏ប៉ុន្តែយ័ន្តពួកមហាអ៊ុតពួកវាយមិនបែកនេះបើសិននេះយើងជាគូជាកន្សែងលេខយ័ន្តសម្រាប់រោស៊ីយើងមិនចាំដាក់ឲ្យយ័ន្តពួកនឹងទៅដែរទេបាទព្រោះថាវាយ័ន្តនេះសម្រាប់យ័ន្តធ្វើសឹកសង្គ្រាមឯយ័ន្តពីដើមមិញណាបាទហើយយ័ន្តមួយទៀតគេហៅថាយ័ន្តសឹងនេះបាទយ័ន្តសឹងសម្រាប់សាក់នៅគេហៅថាសិង្ហៈបាទតាក់ទងរឿងមហាអំណាចសំលេងមហាអំណាចបាទសម្រាប់សាក់នៅសឹងសឹងគូបាទសឹងតែមួយអីអញ្ចឹងបានដូចគ្នាបាទដាក់នៅសឹងបាទសាក់នៅសឹងតាក់ទងរឿងមហាអំណាចហើយមួយទៀតអានេះគេហៅណូគុងបាទនេះបាទនេះខ្មែរយើងហៅថាណូគុងធុនណាណាបាទគង់ធុនជាមួយយន់វាយមិនបែកជាមួយនឹងយន់ណោវាយមិនបែកនឹងវាដាក់ជាមួយគ្នាបានបាទប៉ិនតែបើដាក់ជាមួយស្នេហ៍រោសៀតបាននេះពួកនឹងបាទហើយមួយទៀតនេះយន់នេះមួយទៀតយន់រាហ៊ូបាទខ្មែរយើងហៅថាយន់រាហ៊ូភាគច្រើនឃើញអ្នកដែលគ្រូល្បីល្បីដែលគាត់ចូលចិត្តសាក់នៅគេហៅថារាហ៊ូបាទរាហ៊ូសុងគ្រុឌណាបាទរាហ៊ូត្រង់គ្រុឌបាទយើងអាចដាក់នៅមាត់រាហ៊ូបានបាទសាក់នៅយន្តរាហ៊ូអីបានបាទហើយយន្តរាហ៊ូលោកគ្រូបានអធិប្បាយម្ដងហើយទាក់ទងរឿងចុងគ្រប់ប្រភេទបាទយន្តរាហ៊ូនេះណាបាទហើយយន្តមួយទៀតបន្តទៅទៀតយន្តមហាលលួយបាទមហាលលួយបើសិននេះយើងត្រូវស្នេហ៍ត្រូវហើយបាទបាទទាក់ទងរឿងស្នេហ៍និយាយស្ដីមហាលលួយមហាណិតមហាចូចិត្តអីបាទយើងអាចទៅសេជាកន្សែងយន់ឯបានក៏ប៉ុន្តែយើងទៅសេទៅដោយបល័យអីតាកតងរឿងស្នេហ៍ជាច្រើនបាទហើយយន់នេះគេហៅយន់សេដ្ឋីបាទយន់សេដ្ឋីបាទយន់នេះគេហៅថាយន់សេដ្ឋីយន់សេដ្ឋីនេះយើងអាចទៅសេដាក់នៅក្នុងនៅក្នុងលុយក៏បានបាទទៅសេនៅក្នុងលុយទៅសេដាក់នឹងលុយទៅសេដាក់នៅនឹងកំប៉ុងដាក់លុយទៅសេដាក់នឹងហេបដាក់លុយទៅសេបានដូចគ្នាបាទគេហៅថាយន់សេដ្ឋីបាទបានឃើញលោកគ្រូឡាយអស់ណាបាទយូយូបាទយូយូបានឡាយម្ដងបាទយូយូបាទមិនស្អីជិះមានពេលដែរលោកគ្រូអត់ស្អីមានពេលដែរមិនស្អីជិះមានពេលនឹងទៅឡាយហើយនឹងអរគុណទៅដែរបាទទៅដល់កូនសិស្សដែលគាត់បានយកនៅវីដេអូឃ្លីបរបស់លោកគ្រូបាទយកទៅបង្ហោះនៅក្នុង YouTube បាទបាទសិនជាហើយយើងអាចចូលទៅមើលនៅក្នុង YouTube បានបាទយើងអាចចូលទៅមើលនៅក្នុង YouTube បានព្រោះថាឃើញមានកូនសិស្សគាត់យកនៅក្នុងយកទៅបង្ហោះនៅក្នុង YouTube ជាច្រើននៅក្នុងវីដេអូឃ្លីបរបស់លោកគ្រូណាបាទអ្នកលោកគ្រូអត់បាទនឹងលោកគ្រូអត់វាអត់ស្អីមានពេលដែរលោកគ្រូមកចូលនឹងអូជាប់សាក់ច្រើនមកកូនសិស្សកូនគុណគាត់មកសាក់ច្រើនបាទឥឡូវលោកគ្រូនៅក្នុងខេត្តនគររាជសីមាដែលជាពីដើមមិញដែលជាខេត្តរបស់ខ្មែរយើងផងដែរព្រោះថាមានអ្នកភូមិមួយចំនួនខ្លះគាត់អាចនិយាយខ្មែរបាននិយាយខ្មែរបានបាទនៅក្នុងខេត្តនគររាជសីមាបាទវាជាប់គ្នានឹងខេត្តបុរីរម្យដែរបាទនៅក្នុងខេត្តបុរីរម្យនគររាជសីមានឹងវាជាទឹកដីរបស់ខ្មែរយើងពីដើមមិញហើយមកជួបបុរីរម្យសរិនស៊ីសកេតអីហ្នឹងខ្មែរយើងទៅទាំងបាត់បងទៅដែរហ្នឹងទេបាទ
វានៅនឹងទឹកដីខ្មែរដែរក៏ប៉ុន្តែទឹកដីខ្មែរពីដើមពីអតីតបាទបាទសុជិពូលីបាទឃើញកត់ឡៃច្រើនបាទសុជិពូលីនឹងកត់ឡៃច្រើនបាទចង់គ្រប់អ្វីដែលលោកគ្រូបង្ហោះទៅហើយមួយយ៉ាងទៀតតាកតងរឿងអថញ្ញីបាទមួយយ៉ាងទៀតលោកគ្រូចង់និយាយតាកតងរឿងអថញ្ញីបាទអថញ្ញីដែលជាគូកៅអថញ្ញីដែលជាអថញ្ញទ្វាមាសរបស់ម្ដាយណាគេហៅថាអថញ្ញីណាព្រោះថាមានកូនសិស្សកូនខ្លះដូចជារៀមច្បងក៏សូមមានប្រជាជនខ្មែរយើងទាំងអស់គ្នាផងដែរតែគាត់ដែលលោកគ្រូបង្ហោះទៅនឹងវាមើលទៅវាដូចជាមិនសមរម្យបាទមើលទៅវាដូចជាមិនវាមិនគួរនឹងបង្ហោះក៏ប៉ុន្តែបើសិនជាលោកគ្រូវាអត់បង្ហោះវាខ្លាចបាត់បង់ព្រោះថាអ្វីដែលយើងមិនធ្លាប់ឃើញលោកគ្រូគ្រាន់តែចង់ផ្សព្វផ្សាយឲ្យយើងឃើញចង់ផ្សព្វផ្សាយឲ្យយើងដឹងបាទតាមពីដើមមិញខ្មែរយើងក៏មានដែរពួកសិវលឹងឯជាច្រើនក៏ប៉ុន្តែគេធ្វើមិនដូចណាអាថាយូនីសិវលឹងឯជាច្រើនខ្មែរយើងក៏មានដែរបាទគ្រូចាស់ចាស់ឯទៅសួរគាត់ទៅមានដែរបាទដល់អញ្ចឹងទៅបើសិនជាបង្ហោះទៅហើយវាមើលទៅដូចជាទឹះទួលបាទអាចជេរបានក៏ប៉ុន្តែក៏មកជេរអ្នកដតីក៏មកជេរទៅដល់ឪពុកម្ដាយរបស់លោកគ្រូបាទបើជេរជេរលោកគ្រូម្នាក់ឯងទៅបានហើយក៏ប៉ុន្តែបំណងរបស់លោកគ្រូលោកគ្រូអត់មានចង់ថាចង់បានគេឈ្មោះបាទចង់បានអ្វីចង់បានលុយឬបោកប្រាស់អីនៅកូនខ្មែរយើងទាំងអស់គ្នាឯនឹងដែរបាទគ្រាន់តែចង់ផ្សព្វផ្សាយដោយលោកគ្រូបាននិយាយប្រដៅមិញលោកគ្រូគ្រាន់តែចង់ផ្សព្វផ្សាយគ្រាន់តែចង់អធិប្បាយគ្រាន់តែបញ្យលគ្រាន់តែកុំឲ្យប្រទេសជាតិខាងបាទគេគៀបសង្កត់បាទគេលួចរបស់ខ្មែរយើងយកទៅផ្សព្វផ្សាយនៅប្រទេសក្រៅបាទគេថាជារបស់គេបាទគ្រាន់តែចង់ឲ្យប្រជាជនខ្មែរយើងឬចង់ឲ្យគ្រូបាទបណ្ដាគ្រូខ្មែរយើងដែលគាត់អត់ទាន់រឹងបាទដែលគាត់មិនសូវច្បាស់គ្រាន់តែចង់ឲ្យគាត់រឹងចង់ឲ្យគាត់ចេះចង់ឲ្យគាត់បន្ថែមបាទនៅអ្វីដែលយើងខ្វះខាតបាទថ្ងៃនេះលោកគ្រូមានអីច្រើនទេបាទមានតែប៉ុណ្្នឹងឯងបាទមានតែប៉ុណ្្នឹងបើសិនជាមានចំណុចណាដែលអត់សូវយល់អីអាចបើសួរនៅលោកគ្រូបានហើយម្យ៉ាងទៀតយន់មួយទៀតបាទដែលលោកគ្រូអត់ទាន់បានអធិប្បាយអស់ព្រោះថាលោកគ្រូអត់សូវមានពេលទៅសេបាទយន់បាទ8ទិសនៅក្នុងលក្ខណៈ8ទិសអិរិយាកតៈរសាអីហ្នឹងមានចំណុចខ្លះដែលលោកគ្រូអធិប្បាយវាអត់ទាន់អស់បាទអធិប្បាយអត់ទាន់គ្រប់បើសិនជាមានពេលលោកគ្រូឆ្លៀតឱកាសមកទៅសេអធិប្បាយដើម្បីបញ្យលនៅរៀមច្បងក៏ដូចជាកូនខ្មែរយើងទាំងអស់ដែលគាត់អត់ទាន់ដឹងអត់ទាន់យល់ហើយគាត់មិនធ្លាប់បានឃើញបាទនឹងបានឃើញប៉ុណ្្នឹងឯងបាទបើសិនជាបានឃើញនៅវីដេអូឃ្លីបរបស់លោកគ្រូហើយបាទចង់យកទៅចែកចាយបន្តនៅក្នុង YouTube អីក៏អាចយកទៅបានបាទព្រោះថាលោកគ្រូអត់មានជាកំណាញ់ឯដែរហើយដូចជាយន់អ្វីផ្សេងផ្សេងដែលលោកគ្រូបង្ហោះទៅហើយបើសិនជាshare ក៏ share ទៅបើសិនជាមិន share ក៏មិនអីទេអាច save ដូចជាយន់គុំគាថាអីរបស់លោកគ្រូអាចយកទៅបង្ហោះបន្តក៏បានមិនតែបើសិនជាយកទៅបង្ហោះបន្តហើយបើសិនជាមានអ្នកសួរអីក៏អធិប្បាយឲ្យទៅឲ្យត្រូវទៅតាមអ្វីដែលលោកគ្រូបាននិយាយបាទកុំបំភ្លើសកុំបំភ្លៃហើយកុំទៅបោកប្រាស់អ្នកដតីដើម្បីផលប្រយោជន៍របស់ខ្លួនឯងបាទអានេះជាបណ្ដាំក្រោយរបស់លោកគ្រូមានតែប៉ុណ្្នឹងបើមានសំណាងមកធ្វើជាកូនសិស្សលោកគ្រូមិន
អីទេបាទដើមបើសិននេះចង់ធ្វើកូនសិស្សលោកគ្រូគាត់នៅសិក្សាបាទរៀនសូត្រនៅអ្វីដែលជារបស់ខ្មែរគ្រាន់តែយើងដឹងថាអក្សរខ្មែរយន្តខ្មែរវាជារបស់កូនខ្មែរប៉ុណ្ណឹងទៅបានហើយបាទកុំមានតារាខ្លះរហូតទៅជ្រុលនិយមរហូតទៅដល់ទៅស័កនៅគ្រូរបស់គេបាទនៅគ្រូនៅស្រុកសៀមបាទជ្រុលនិយមដល់រហូតដល់ប៉ុណ្ណឹងហើយគ្រូខ្លះទៅសេអក្សរខ្មែរមិនត្រូវផងបាទគ្រូខ្លះសូត្រជាភាសាខ្មែរសូត្រមិនត្រូវផងជ្រុលនិយមទៅតាមតារាគេល្បីល្បីទៅស័កនៅស្រុកសៀមបាទអស់ទៅហើយបាទយើងអត់ចេះលើកតម្កើងនៅគ្រូខ្មែរអីគ្រូខ្មែរយើងច្រើនណាស់បាទអ្នកដែលចង់មកសាកជាមួយលោកគ្រូអាចយកយន្តរបស់លោកយន្តដែលលោកគ្រូបង្ហោះទៅឲ្យគ្រូផ្សេងក៏សាកឲ្យក៏បានដែរព្រោះថាគ្រូនៅស្រុកខ្មែរយើងឥឡូវច្រើនដែរតើគ្រូសាកបាទមិនថានៅសៀមរាបបាទកន្លែងសមាគមសាកយន្តខ្មែរមកជួគ្រូនៅភ្នំពេញបាទគ្រូជាច្រើនបាទនៅក្នុងស្រុកខ្មែរមើលទៅ friend ជាមួយលោកគ្រូច្រើនតើគ្រូសាក់អីហ្នឹងយើងអាចទៅសាក់ជាមួយគាត់បានបាទអាចយកយន្តដែលលោកគ្រូបង្ហោះទៅយកទៅសាក់បានបាទយកទៅបង្ហោះតបានបាទក៏ប៉ុន្តែអធិប្បាយឲ្យទៅត្រូវទៅប៉ុណ្ណឹងបាទណាកុំទៅបោកប្រាស់បាទទៅប៉ុណ្ណឹងបាទណាខ្ញុំពោលថាដែលលោកគ្រូឆ្លៀតឱកាសដើម្បីមកបញ្យលនៅក្នុង Facebook បាទនេះពោលថាលោកគ្រូអត់មានឱកាសបាទលោកគ្រូដឹងខ្លួនលោកគ្រូដែរលោកគ្រូអត់មានឱកាសដើម្បីបានទៅសាក់នៅស្រុកខ្មែរពោលថាលោកគ្រូជាប់កូនសិស្សលោកគ្រូនៅស្រុកក្រៅច្រើនដូចជាកូនសិស្សនៅចិនហុងកុងកូនសិស្សនៅសិង្ហបុរីបាទកូនសិស្សនៅចិនតៃវ៉ាន់បាទកូនសិស្សនៅស្រុកសៀមអីហ្នឹងវាច្រើនដល់អញ្ចឹងទៅលោកគ្រូដឹងខ្លួនឯងដែរលោកគ្រូអត់មានពេលបាទលោកគ្រូអត់មានពេលបាទចុះទៅសាក់នៅស្រុកខ្មែរបាទចង់ទៅបើកដែរបាទចង់ទៅបើកអាស្រមនៅក្នុងស្រុកខ្មែរយើងដែរក៏ប៉ុន្តែមើលទៅប្រហែលជាមានឱកាសនេះព្រោះតាកូនសិស្សនៅស្រុកក្រៅវារៀងច្រើនដែរលោកគ្រូអត់សូវមានពេលបានចុះទៅដែរបាទហើយម្យ៉ាងទៀតទុកឱកាសបាទដើម្បីឲ្យគ្រូខ្មែរយើងគាត់បានសិក្សាឲ្យបានរៀនសូត្របាទឲ្យបានច្បាស់សាក់ឲ្យស្អាតបាទអសអីនឹងហ្វឹកអសខ្មែរយើងទៅសាក់មិចឲ្យវាស្អាតសាក់មិចឲ្យវាអានបានបាទសាក់ឲ្យច្បាស់ច្បាស់បាទកុំឲ្យគ្រូស្រុកក្រៅបាទគ្រូគេផ្សេងផ្សេងនៅស្រុកសៀមគេឃើញអញ្ចឹងទៅអូគ្រូខ្មែរដែលថាល្បីល្បីគ្រូខ្មែរដែលថាខ្លាំងខ្លាំងអសដែលថាស្អាតឥឡូវអសវាមើលមិនច្បាស់វាមើលវាដូចជាមិចបាទសាក់បាទសាក់ទៅតាមលំនាំបុរាណយើងកុំកែច្នៃរបស់យន្តរបស់ដូនតារបស់ខ្មែរយើងក៏ដាក់ឲ្យប៉ុណ្ណាយើងសាក់ប៉ុណ្ណឹងទៅបាទកុំឲ្យកែច្នៃក៏ប៉ុន្តែបើយើងយកទៅបន្ថែមបាទកុំឲ្យវាបាត់បង់នៅធាតុដើមយើងអាចយកទៅបន្ថែមបានបាទហើយម្យ៉ាងទៀតយើងសាក់ឲ្យកូនសិស្សកូនគុណក៏យើងព្យាយាមបាទព្យាយាមអធិប្បាយព្យាយាមបញ្យលបាទឲ្យគាត់ប្រព្រឹត្តនៅតែអំពើល្អហើយព្យាយាមបញ្យលគាត់ថាអ្នកដែលសាក់គ្រប់គ្នាទាំងអស់មិនមែនតែសិតតែជាអ្នកលេងហើយមិនមែនជាចោលបាទហើយមិនមែនជាអ្នកដែលមិនល្អអីទាំងអស់គ្នានឹងទេព្រោះថាអ្នកដែលគាត់អត់បានសាក់ក៏គាត់ជាប់គុកបាទអ្នកដែលមិនបានសាក់ក៏គាត់ធ្វើចោលហើយអ្នកមិនបានសាក់ក៏ជាក្មេងស្ទាវពោះម៉ូតូបាទមិនវាមិនអានឹងវាមិនបើទៅតាមគំនិតរបស់លោកគ្រូតួលោកគ្រូគេថាសាក់នឹងវាជាសិល្បៈមួយបាទវាជាសិល្បៈមួយសាក់វាជាអ្វីមួយដែលយើងចង់បង្ហាញអំពីប្រពៃណីអំពីវប្បធម៌របស់ខ្មែរយើងប៉ុណ្្នឹងឯងបាទបើថាយើងកាន់មិនបានយើងគ្រាន់តែសាក់ម្បាក់បចោះអីទៅបើយើងដឹងខ្លួនថាយើងសាក់មិនបានយើងសាក់ជាយន្តរបស់ខ្មែរដែរបើយើងសាក់អត់បចោះអញ្ចឹងទៅ
បាទយើងសាក់គ្រាន់តែលើកតម្កើងនៅអសរសិលអសររបស់ខ្មែរយើងបាទអក្សរលេខយន្តទៅពេលយើងទៅនៅស្រុកក្រៅយើងដើរលេងនៅស្រុកប្រទេសគេអីឃើញយន្តគេសួរយើងបាទព្រោះថាមានបារាំងបាទជាច្រើនដែរបាទសួរលោកគ្រូតាកតងរឿងយន្តបារាំងមិនថាចិនមិនថាអីទេភាគច្រើនគេយល់ថាយន្តនឹងជារបស់សៀមបាទមិនមែនជារបស់ខ្មែរក៏ប៉ុន្តែដល់ពេលលោកគ្រូទៅអញ្ចឹងទៅលោកគ្រូព្យាយាមបាទព្យាយាមអធិប្បាយព្យាយាមបញ្យល់អានឹងវាជាយន្តរបស់ខ្មែរបាទអានឹងជាអសរបស់ខ្មែរបាទអានឹងវាជាអ្វីដែលជាយន្តជារបស់ខ្មែរទាំងអស់បាទអត់មានរបស់ជនជាតិណាទេបើថារបីដោយព្រះបាទសម្តេចសីហនុតែគាត់ធ្លាប់បាននិយាយគាត់ថាអសរខ្មែរនៅតាណាប្រទេសខ្មែរនៅដល់ហ្នឹងបាទអានឹងដូចតែគ្នាយន្តខ្មែរនៅតាណាអានឹងជារបស់ខ្មែរបាទមិនមែនជារបស់ប្រទេសគេហ្នឹងទេបាទលោកគ្រូមានតែប៉ុណ្្នឹងឯងបាទអូខេអរគុណច្រើនណាស់ដែលកត់ like កត់ share បាទអ្នកដែលតាមដាននៅវីដេអូឃ្លីបរបស់លោកគ្រូតាមពីដើមរហូតដល់ចប់ហើយអរគុណធំធំផងដែរអ្នកដែលចង់ផ្សព្វផ្សាយហើយយកនៅវីដេអូឃ្លីបរបស់លោកគ្រូយកទៅផ្សព្វផ្សាយបាទនៅក្នុង YouTube បាទអរគុណធំធំហើយអ្នកដែលមិនថាខ្មែរលើឬខ្មែរក្រោមខ្មែរកណ្ដាលខ្មែរទាំងអស់បាទឲ្យចេះស្រឡាញ់គ្នាចេះរាប់អានគ្នាបាទមួយយ៉ាងទៀតរឿងប៉រឿងអីក៏ដោយយើងកុំទៅឈ្លោះគ្នាច្រើនពេកបាទបើយើងឆ្លាញ់នៅប៉ណាដល់ពេលយើងបោះឆ្នោតដោយប៉នឹងទៅបាទយើងកុំទៅជេរគ្នាយើងកុំទៅឆ្លោះគ្នាយើងកុំទៅគ្នាយើងត្រូវចេះឆ្លាញ់គ្នាយើងត្រូវចេះរួបរวมគ្នាយើងត្រូវចេះសាមគ្គីគ្នាបាទបើសិនជាយើងមានគេហៅថាសាមគ្គីសាមគ្គីនឹងតបោសុខោណាបើសិនជាយើងមានការសាមគ្គីគ្នាមានការសហគ្នាសហការគ្នាព្រួតដៃគ្នាបាទសំបីប្រទេសមហាអំណាចឬប្រទេសធំប៉ុណ្ណាក៏គេអត់ញ៉ាំធ្វើអីយើងដែរបាទព្រោះតែយើងចេះស្រឡាញ់គ្នាយើងចេះសាមគ្គីគ្នាកុំឲ្យបែកបាក់យើងស្រឡាញ់បកណាក៏ដោយបាទស្រឡាញ់បកណាមិនថាបកប្រជាជនបកសំរឹងស៊ីបកណាក៏ដោយបាទស្រឡាញ់នៅបកណាតែអាណិតយើងកុំទៅឆ្លោះគ្នាយើងកុំទៅប្រកែកគ្នាបានហើយដល់ពេលដល់ម៉ោងដល់ពេលវេលាយើងបោះឆ្នោតឯណាបោះតែអានឹងសាច់លើសិទ្ធិរបស់យើងក៏ប៉ុន្តែអ្វីមួយយើងត្រូវចេះស្រឡាញ់គ្នាមានតែប៉ុណ្្នឹងឯងបាទបាទអូខេអរគុណច្រើនណាបាទជម្រាបលាដល់អ្នកគ្នាផងដែរបាទ